បាទសូមជម្រាបសួរមិត្តភ័ក្តិទាំងអស់គ្នានឹងឥឡូវយើងវិលត្រឡប់ជួបគ្នាសារជាថ្មីអញ្ចឹងវីដេអូនេះខ្ញុំសូមធ្វើការចែករំលែកនៅចំណេះដឹងមួយទាក់ទងទៅនឹងការទិញកាតតាមទូរស័ព្ទហ្នឹងហើយអញ្ចឹងយើងទិញកាតតាមទូរស័ព្ទខ្ញុំចង់បង្ហាញអំពីការទិញកាតតាមកម្មវិធី Acleda តនចិត្តបាទហើយកម្មវិធី Acleda តនចិត្តនេះខ្ញុំគិតថាប្រហែលជាបងប្អូនស្គាល់ច្រើនទេតាក់ទងនឹងកម្មវិធីហ្នឹងណាព្រោះកម្មវិធីនេះវាតាក់ទងជាមួយនឹងធនាគារ Acleda ណានឹងហើយបងប្អូនដែលមានគណនី Acleda ហ្នឹងកាត ATM ហ្នឹងប្រហែលជាគាត់ប្រើជាមួយនឹងកម្មវិធីមួយហ្នឹងជាពិសេសគឺបងប្អូនដែលជាមន្ត្រីរាជការណាហ្នឹងហើយភាគច្រើនគាត់ប្រើកម្មវិធីមួយហ្នឹងព្រោះគាត់ត្រូវការដឹងពីប្រាក់បៀវត្សរបស់គាត់ចូលថ្ងៃណាអីថ្ងៃណាគាត់ចង់ដកថ្ងៃណាអីគាត់ងាយស្រួលក្នុងការឆែកមើលនៅគណនីរបស់គាត់អញ្ចឹងណានឹងឲ្យកម្មវិធីហ្នឹងវាមានការងារច្រើនណាបងប្អូនអត្ថប្រយោជន៍វាមុខងារវាច្រើនបងប្អូនអាចចូលទៅមើលក្នុងហ្នឹងទៅហើយនឹងហើយបន្តិចទៀតខ្ញុំនឹងធ្វើការណែនាំបងប្អូនខ្លះៗនៅការប្រើប្រាស់នៃកម្មវិធីហ្នឹងប៉ុន្តែអ្វីដែលសំខាន់ខ្ញុំចង់ណែនាំបងប្អូនថ្ងៃនេះគឺទាក់ទងនឹងការទិញកាតទូរស័ព្ទតាមកម្មវិធីហ្នឹងណាអូខេហើយខ្ញុំគិតថាទិញកាតតាមទូរស័ព្ទហ្នឹងវាមានអត្ថប្រយោជន៍ល្អត្រង់ថាតម្លៃដែលយើងទិញវាមិនថ្លៃដូចនៅខាងក្រៅទេហ្នឹងហើយខាងក្រៅបើតាមខ្ញុំនៅខាងខ្ញុំនេះ$វាបើទិញពីកន្លែងគេមកវា4500ឥឡូវហ្នឹងប៉ុន្តែបើយើងទិញនៅក្នុងហ្នឹងវាតម្លៃវាប្រហែលជា4000ជាងបន្តិចទេបងប្អូនវាមិនដល់100ផងហ្នឹងហើយវាមានមុខងារច្រើនសម្រាប់បងប្អូនដែលជាមន្ត្រីរាជការជាដើមហ្នឹងគាត់ត្រូវការទូទាត់វិក័យប័ត្រអីក៏មានក្នុងហ្នឹងការផ្ទេរប្រាក់ទៅទាន់ចិត្តណាមួយឬក៏ទៅធនាគារណាមួយទៅវិញទៅលីហួអីគឺមានដូចគ្នាណាហ្នឹងហើយបាទឥឡូវកុំឲ្យខាត់ពេលវេលាយូរខ្ញុំនាំបងប្អូនទៅធ្វើការទិញកាតទាំងអស់គ្នាបាទឥឡូវនេះបងប្អូនខ្ញុំសុំថយក្រោយតិចសិនហ្នឹងហើយបងប្អូននេះកម្មវិធីហ្នឹងណាកម្មវិធី Acleda តនចិត្តអញ្ចឹងបងប្អូនចុចចូលកន្លែងហ្នឹងមកហ្នឹងហើយបន្ទាប់មកបងប្អូនត្រូវចូលកន្លែងនេះហ្នឹងហើយសម្រាប់បងប្អូនដែលមានកម្មវិធីហ្នឹងហើយបងប្អូនត្រូវចូលកន្លែងចូលប្រើប្រាស់សេវានេះអញ្ចឹងបងប្អូនចុចមកបាទហើយកន្លែងនេះគឺយើងត្រូវដាក់លេខកូដបងប្អូនលេខកូដអញ្ចឹងខ្ញុំសូមដាក់លេខកូដមួយផ្លែសិនលេខកូដកន្លែងហ្នឹងគឺ5ខ្ទង់បងប្អូនណាកន្លែងហ្នឹង5ខ្ទង់ហ្នឹងហើយបងប្អូនដែលមានដឹងកន្លែងហ្នឹងបងប្អូនចូលមកបងប្អូនដាក់មកឥឡូវខ្ញុំសូមដាក់លេខកូដបន្តិចសិនហ្នឹងហើយបន្ទាប់ពីបងប្អូនធ្វើការដាក់លេខកូដហើយវានឹងចេញជាលក្ខណៈផ្ទាំងបែបនេះនៅពេលដែលបងប្អូនចេញដាក់មកវានឹងចេញឈ្មោះបងប្អូននៅកន្លែងហ្នឹងណាហ្នឹងហើយអញ្ចឹងបងប្អូនអាចប្រើប្រាស់នៅកម្មវិធីនឹងបានហើយចូលមកក្នុងមកបាទហើយនេះវាមានច្រើនដូចខ្ញុំបានរាយរាប់ខាងលើអញ្ចឹងនេះសម្រាប់ទូទាត់វិក័យប័ត្របងប្អូនអាចចូលទៅមើលខ្លួនឯងបានណានឹងឥឡូវខ្ញុំសូមចុចឲ្យបងប្អូនមើលតិចទៅបាទនេះវិក័យប័ត្រអគ្គិសនីវិក័យប័ត្រស្ថាប័នហិរញ្ញវត្ថុអីជាច្រើនទៀតវាមានច្រើនណាស់បងប្អូនហ្នឹងហើយនឹងមានច្រើនតែខ្ញុំអត់បានបង្ហាញទេថ្ងៃហ្នឹងបងប្អូនដោយសារតែខ្ញុំណែនាំបងប្អូនពីការទិញកាតប៉ុន្តែគាត់ថាប្រាប់វាមានច្រើននេះកន្លែងបញ្ចូលកាតទូរស័ព្ទកន្លែងនេះអានេះផ្ទេរប្រាក់ណាផ្ទេរប្រាក់បាទវាមានច្រើនបងប្អូនណាវាមានច្រើនហើយកន្លែងនេះអីគេនេះបងថ្លៃឡានបងប្អូនជិះឡានក្រុងអីដែលគេមានអា QR code បងប្អូនអាចបង់តាមហ្នឹងក៏បានអានេះកនធាក់បុប្ផាបងប្អូនអាចបរិច្ចាគកន្លែងហ្នឹងក៏បានអញ្ចឹងណាអានេះទូទាត់តាមចិត្ត scan QR code អញ្ចឹងទៅអានេះអត្រាប្តូរប្រាក់បងប្អូនចង់ដឹងថាប្រាក់ដុល្លារឡើងប្រមាណថ្ងៃហ្នឹងបងប្អូនអាចមើលនឹងបានអញ្ចឹងណាហ្នឹងវាមានអត្ថប្រយោជន៍ច្រើនសម្រាប់បងប្អូននេះមានច្រើនបងប្អូនអាចស្រាវជ្រាវដោយខ្លួនឯងទៅហ្នឹងហើយគាត់ថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនតែមួយតែសិនទេហើយបើបងប្អូនចង់ឲ្យខ្ញុំបង្ហាញពីការប្រើប្រាស់នៅនឹងជាច្រើននេះបងប្អូនអាច comment នៅខាងក្រោមខាងក្រោមវីដេអូរបស់ខ្ញុំទៅខ្ញុំនឹងធ្វើការណែនាំបងប្អូនបន្តទៀតប៉ុន្តែឥឡូវយើងដើម្បីកុំឲ្យខាតពេលយើងចូលទៅទិញកាតទាំងអស់គ្នាហ្នឹងហើយដើម្បីទិញកាតបានបងប្អូនត្រូវមើលកន្លែងនេះបងប្អូនណានេះ
từ mưa ní sân nâng từ mưa ní sân từ mưa lôi dương sân ta lôi nông cái này dương miền ớt nâng bờ miến bắn dương ạch tinh bàn lướt chắp pi mà pi là ấy dương tinh sân ớt nè là dương châu từ mưa lôi dương sân mà lấy chơi đèn nhau sân mà ba này bông bao này cái này bạ rồi bao nhóm nó so là pi mơn pal pon pa rồi nâng này cứ cái này lôi $miền thế này cái này bạ bị vọt chắc bông bao từ mưa lại cái này khang lớn này này unity này lôi dương miền mán pi mơn chẳng pi mơn lôi dương anh tinh cát bán này từ $1 ấy pi $5 dương anh tinh bán đặt bánh ha lấy dương thực thôi còi vinh đấy mà bắt đầu bây giờ mưa lôi đang thảm miền anh tinh bán ấy bông bao châu mà lại ní mà nè lại nhà bình châu bạ tua sáp bông bao chuyện lại nắng máu bà chẳng một con châu mà lại nắng bông bao thời này nè lại khiêu cái đã tham ấy đã tha miền lịch cột nữa hai là khang đấy cứ miền lịch cột chẳng là pi nó khó khăn này bông ôn khó khăn này miền lịch cột nâng miền lịch cột chẳng cái này bà lấy cho mình sẽ lại miền lịch cột mỗi miền lịch cột mà bà khơi chơi lại cái nạp xanh cái này là ngày bạn đã tinh bàn đôi cái nữa lấy nhung xong thôi ca và hai nhung pi ca tinh này miền lịch cột thì sần chẳng làm bay bông ôn tinh lại nắng lấy bông ôn trong bịch châu lối tây khung lấy nè nên cho một bông ôn trong bịch châu lối tây khung lấy tuổi lấy mùi ná bông ôn chuyện lại nè mà nè nâng lại nó bông ôn đạm á bông ôn trong châu bịch châu lối nâng tây châu này khung lấy mùi ná đôi chỉ sâu cả pal bộ smart bộ medphone bộ smart bộ xe khách bông ôn bịch châu nắng mất đấy lấy bộ thôi thì nhầm đã lấy rồi thôi là anh ấy nhom có thể chịu tờ hóa bom bón nhom mặt tinh ấy, bộ đội xa thì nhom tôm tinh cát hai pi mà sao mình chẳng nữa, ở đó u tờ hóa là sâu là cài pal, nâng u tờ hóa này đại bom bón mới, nâng u tờ hóa thà dương bị trâu lấy có sâu cài pal nâng, mà bắt to bị dương đã nâng hai, là dương ở từ lừa thì tới, này cái dương chưa rơi chìm luôn tật bạ, dương bom bón tinh và man đấy. Này về miền trà nó có miền $1, $2, $5, $10, $20, $50 ấy chứ mà con tính chứ nhầm trong tinh mùi $, nhầm chích lại lịch mùi đừng tới bà hay bật to mà tiết nè kháng crom nó cứ cái ai dương nè mơ lại cái nạn này tê chênh nhỉ chẳng là tê chênh pi cái nạn này mùi ná nè ngày chích bỏ ọp nông mất bà này cái nạn này miền pi đôi nhầm bạp bông bó chứ là kháng lớn ý so pi mơ là ní ở miền tê chẳng những giờ khăn lơ mà vui lùi dương sau vì mền chiếc là pe để dương chạy khăn lơ nâng tới vì nó cắt pi dương pi cái này đây nâng pi mền bal pon chẳng vì buồn pon chiếc mà sau pi mền bay pon chiếc này lấy chạy nâng mà bà phần nâng mắt hỏi bà tọt mắt ông ôn chạy tha nâng tọt mắt ông ôn chạy tha này vô pram nâng mà lấy tôi mơ tha lơ sân á lấy mơ sân này lấy tôi sập nâng tình mùi $, hai tê pi cái này nâng này tao nói con chơi thay vô pram nó mà bọt bà bắt tao pi thay vô pram môi nâng máu vì toàn này dương tinh vì toàn đã lôi dương vì dương tiêm toàn thân này dương mưa sạt tham mấy này vì bông bông xong tiêm toàn đấy nè tập rạp về chỗประมาณ$1lấy tua sáp từ lấy tua sáp nâng hay tu toát pi cái này nè cái này mùi nâng haiอัตราประประนี่บางปอนเคยนี่อัตราประประบางปอนเคยnhận buôn pon là $1 vì cắt ở buôn pon son cao sập môi đây khi đấy vì đôi dương tinh nơi ở cái lại hàng ấy giống vì buôn pon pram nhưng tinh rồi đó buôn pon pram mà dương tinh này nó bị thu thay chẳng nè hai nàyประเภทในการประโจมตักประอเมริกาเนี่ยอเมริกาเลยประตอบมาคือกรมพลตัวทราบไปเก๋เนี่ยเม็ดโฟนผู้ทรงการเปิดเป็นเม็ดโฟนเนี่ยจังประตอบแบบบางปอนมือวิชาบานยังให้บางปอนไปจูนได้ให้บางปอนถือจะน้ำหมดเนี่ยอะไรเนี่ยเลยตัวทราบบางปอนถือวิชาบานไปโจแล้วแต่บางปอนđã khó lấy châu thời ký nó nhưng mà đăng này nó bangปอนถือจะบ้าอะไรหน่อยจะบ้าทะเลตัวทราบไปยืงไปโจlàโจเด้อนั่งไงประตอบไปบางปอนทีมต่อให้บางปอนใจกันไหลปีถ่ายโยลโปรมาอันนั้นเวียก
គាត់តែចុចពាក្យថាយកព្រមនឹងមកវានឹងបញ្ចូលទឹកប្រាក់ដោយស្វ័យប្រវត្តិហ្នឹងហើយពេលបងប្អូនចុចយកព្រមវាចូលទៅក្នុងអាលេខខាងលើហ្នឹងនេះចូលទៅក្នុងលេខនេះទៅវាលោតសារឲ្យបងប្អូនថាទទួលបាន$1អញ្ចឹងណាប៉ុន្តែខ្ញុំអត់ចុចទេព្រោះខ្ញុំដូចខ្ញុំប្រាប់បងប្អូនថាខ្ញុំទៅទិញម្សិលមិញទេអញ្ចឹងបងប្អូនគាត់ថាចុចយកព្រមមកគឺវាបានហើយហ្នឹងហើយអាហ្នឹងតើទៅនឹងការទិញលេខទូរស័ព្ទដែលគ្មានលេខកូដហ្នឹងហើយប៉ុណ្ណឹងហើយឥឡូវខ្ញុំសូមធ្វើការថយទៅវិញឥឡូវខ្ញុំសូមធ្វើការណែនាំបងប្អូនមួយទៀតនេះតើទៅនឹងការទិញលេខទូរស័ព្ទដែលមានលេខកូដអញ្ចឹងពេលដែលបងប្អូនទិញហ្នឹងគឺវាអត់ចូលនៅក្នុងលេខទូរស័ព្ទណាមួយទេវាគ្រាន់តែផ្ញើជាលេខកូដឲ្យបងប្អូនអញ្ចឹងទៅដូចយើងកោះកាតអញ្ចឹងណាដូចយើងកោះកាតហ្នឹងវាមានលេខកូដប្រហែលខ្ទង់13 14ខ្ទង់អញ្ចឹងទៅហើយបងប្អូនតែការដាក់ថ្ងៃណាក៏បានដែរនឹងបងប្អូនទិញទុកមកអូខេឥឡូវខ្ញុំធ្វើការណែនាំបងប្អូនណាឥឡូវយើងចុចមកកន្លែងហ្នឹងមើលនេះមានលេខកូដបាទកន្លែងមានលេខកូដហ្នឹងវាចេញខុសគ្នាបងប្អូននេះវាឲ្យយើងជ្រើសរើសប្រព័ន្ធក្រុមហ៊ុនទូរស័ព្ទបងប្អូនជ្រើសរើសមួយណានេះ Smart ក៏បាន97ក៏បាន Acleda ក៏បាន C-Tel ក៏បាន Cooltel ណា One TV ណា Telecom Cambodia QB អីមកកកោកទេបងប្អូននេះសតកាតទូរស័ព្ទហ្នឹងតែសម្រាប់នៅខាងខ្ញុំដូចជាអត់មានទេពពួកហ្នឹងនេះនៅខាងជនបទពីច្រើនខ្ញុំមានតែ Smart ឬ Medphone ឬ Acleda អីហ្នឹងទេអាក្រៅពីអានេះក្រៅពីហ្នឹងដូចជាខ្ញុំអត់សូវស្គាល់ដែរទេបាទអញ្ចឹងឥឡូវបងប្អូនចង់ទិញអីឧទាហរណ៍ថាបងប្អូនចង់ទិញ Medphone ពពួក97ពពួក088 Medphone បងប្អូនចុចអាហ្នឹងមកនេះ97បងប្អូនចង់ Smart ចុចកន្លែង Smart ហ្នឹងមកនេះបងប្អូនចង់Acleda ចុចកន្លែងAcledaហ្នឹងមកឧទាហរណ៍ណាហ្នឹងហើយឥឡូវឧទាហរណ៍ថាខ្ញុំយក Smart ទៅខ្ញុំចុចកន្លែង Smart វិញទិញ Smart ហ្នឹងឥឡូវចុចប៉ុណ្ណឹងឥឡូវយើងមកមើលខាងក្រោមទៀតនេះខាងក្រោមកន្លែងគណនីផ្ទេរចេញនឹងកន្លែងនេះផ្ទេរចេញបងប្អូនចុចមកកន្លែងនេះផ្ទេរចេញហ្នឹងចុចប៉បមកនេះអញ្ចឹងកន្លែងហ្នឹងបងប្អូនយកលើហ្នឹងនេះមានលុយហ្នឹងគណនីប្រាក់រៀលបងប្អូនចុចមកបើមានដុល្លារយកដុល្លារបើតែដុល្លារអត់មានបងប្អូនយកប្រាក់រៀលទៅមកចុចលើគណនីប្រាក់រៀលវាជាប់ហើយបន្តមកទៀតក៏ឲ្យយើងជ្រើសរើសចំនួនទឹកប្រាក់តទៀតនេះមាន$1 2 5 10 20 50 5000អីចឹងបងប្អូនចុចមកទិញ2ចុច2ទិញ5ចុច5ទិញ1ចុច1ឥឡូវខ្ញុំចុច$1អូខេហើយបន្តមកទៀតនឹងបងប្អូនមើលខាងក្រោមនេះបងប្អូនគ្រាន់តែចុចយកព្រមឥឡូវខ្ញុំចុចយកព្រមសិនទៅហ្នឹងហើយតោះមកក៏យើងផ្ទៀងផ្ទាត់ដូចមិញដែរបងប្អូនដូចតែគ្នាទេគ្រាន់តែឲ្យយើងផ្ទៀងផ្ទាត់ទេនេះទឹកប្រាក់$1ហើយទូទាត់ពីគណនីនឹងអត្រាបដូរប្រាក់40.91ប្រភេទមានលេខកូដក្រុមហ៊ុន Smart ហ្នឹងហើយអញ្ចឹងវាអត់ដាក់កន្លែងទូរស័ព្ទទេបងប្អូនចុចកន្លែងហ្នឹងអត់មានបញ្ចូលលេខទូរស័ព្ទបងប្អូនគាត់ទិញអាលេខកាតហ្នឹងវាទុកទេដូចយើងកោះកាតអញ្ចឹងណាដល់ពេលទិញទុកហើយបងប្អូនគាត់ចុចពាក្យថាយកព្រមទៅគឺវាក្រុមហ៊ុននឹងផ្ញើលេខកូដឲ្យបងប្អូន10ប្រហែលខ្ទង់ឧទាហរណ៍ថា Smart 13ខ្ទង់ទៅហ្នឹងហើយ97ដូចជា14ខ្ទង់ឯងខ្ញុំអត់សូវច្បាស់ដែរកន្លែងហ្នឹងហ្នឹងគាត់ថាយើងចុចថាពាក្យថាយកព្រមហ្នឹងគឺវានឹងផ្ញើលេខកូដឲ្យបងប្អូនហើយបាទហើយហ្នឹងប៉ុណ្ណឹងបងប្អូនខ្ញុំសង្ឃឹមថាបងប្អូនយល់ឬក៏លឿនឬក៏យឺតយ៉ាងណាបងប្អូនអាច comment ខាងក្រោមណាខ្ញុំនឹងឲ្យសង្ឃឹមថាបងប្អូនអាចយល់ងាយស្រួលក្នុងការទិញកាតវាមិនពិបាកទេសម្រាប់បងប្អូនហើយខ្ញុំគិតថាបងប្អូនប្រហែលជាចេះហើយណាបងប្អូនហ្នឹងហើយមានបងប្អូនខ្លះក៏គាត់ចេះដែរគាត់ហ្នឹងហើយតែនេះសម្រាប់បងប្អូនដែលមិនទាន់ចេះបងប្អូនអាចមើលវីដេអូនឹងបានណាយើងងាយស្រួលក្នុងការទិញកាតសម្រាប់បងប្អូនដែលជាមន្ត្រីរាជការអញ្ចឹងគាត់មានអាហ្នឹងគាត់ស្រួលមិនបាច់ទៅទិញនៅកន្លែងគេទេគាត់តែបើកអ៊ីនធឺណិតទៅធ្វើការទិញទៅអ្វីដែលខ្ញុំបង្ហាញអញ្ចឹងទៅវាស្រួលណាហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានតែប៉ុណ្្នឹងក្នុងការចែករំលែកទៅបងប្អូនហើយបើមានចម្ងល់កន្លែងណាបងប្អូនអាចធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំទៅហ្នឹងហើយបាទហើយក៏សូមអរគុណចំពោះបងប្អូនដែលបានទស្សនានៅវីដេអូនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតនឹងហើយអ្វីដែលសំខាន់សូមបងប្អូនជួយធ្វើការ Subscribe Channel ខ្ញុំមួយផងណាដើម្បីបានចំណេះដឹងល្អៗទាក់ទងទៅនឹងការប្រើប្រាស់
electronic អីចឹងដែរហ្នឹងហើយតាក់ទងនឹងចំណេះដឹងផ្សេងមានខ្ញុំនឹងធ្វើវីដេអូណែនាំបងប្អូនបន្តទៀតបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណនិងសូមជម្រាបលាបងប្អូនបាយបាយ